ពូមិញទាំងអស់គ្នាថ្ងៃនេះខ្ញុំមកអានមេរៀនមេរៀនទី4គោការបង្កើតឲ្យមានថ្ងៃនិងយប់ចូលសង្កេតមើលរូបភាពកនិងខហើយកំណត់ចលាចលចលនារបស់ភពផែនដីក្នុងការបង្កើតឲ្យមានថ្ងៃនិងយប់កតើមនុស្សនេះត្រូវធ្វើចលនាដូចម្ដេចដើម្បីឲ្យមុខរបស់គាត់ម្ដងត្រូវពន្លឺម្ដងត្រូវម្លប់ខតើភពផែនដីត្រូវមានត្រូវធ្វើចលនាដូចម្ដេចដើម្បីឲ្យពេលខ្លះនៃកន្លែងខ្លះភ្លឺនិងពេលខ្លះនៃកន្លែងខ្លះងងឹតផែនដីអាចធ្វើចលនាជុំវិញខ្លួនឯងផងនិងវិលជុំវិញព្រះអាទិត្យផងរងវិលជុំវិញខ្លួនរបស់ផែនដីបង្កើតបានជាយប់និងថ្ងៃរវិលជុំវិញព្រះអាទិត្យបង្កើតបានជារដូវឧទាហរណ៍ប្រទេសកម្ពុជាមានរដូវពីរគឺរដូវប្រាំងនិងរដូវវស្សារដូវវស្សាអំណាយផលដល់ការធ្វើដំណាំស្រូវជម្រាបលាអង្គពូមិញទាំងអស់គ្នា។